សួស្តីបងប្អូននេះចេញទៅទីដែរបងប្អូននៅមើលតពណ៌ទៅគឺហុងស៊ុយតែម្ដងបងប្អូនណានេះជួបកដោសុទ្ធគឺអញ្ចឹងបងប្អូនមើលតែស្បែកទេណាបងប្អូននេះអូដល់បងប្អូនមើលស្បែកស្រួយស្រាប់តែម្ដងបងប្អូនទាំងពីចុងច្រមុះដល់ចុងកន្ទុយបងប្អូនណានេះហើយមើលជើងអីអូឆ្ងាញ់ណាស់បងប្អូនអើយសែនយកហុងស៊ុយឲ្យយកមកញ៉ាំឆ្ងាញ់ទៀតបងប្អូនណាចាຂະຫນាតនេះຂະຫນាត$85បងប្អូនតែបើសិនជាបងប្អូនមិនចង់កំងຂະຫນាតនឹងទេគ្នាតិចអាចកំង75បានចាអរគុណច្រើនអូយកប់ស្រីរីមកបងប្អូននេះមើលសាច់បងប្អូនសាច់សំនឹងស្បែកសំនឹងសាច់ហ្មងនេះគឺថាឡើងក្រហមញ៉ាំល្អហ្មងធម្មតាទេសាច់ត្រូវមួយភ្លើងគឺក្រហមអញ្ចឹងហ្មងវាមិនខ្លោចហើយបើថាខ្លោចវាខ្លោចតិចអញ្ចឹងថាគួរធម្មតាទេតែរបស់ត្រូវជាមួយភ្លើងមានខ្លោចខ្លះអញ្ចឹងហើយចឹងហើយបងប្អូនត្រូវការអាចកំងបានធានាកណ្ដោសុទ្ធ100%នេះមើលទៅហូបឲ្យមិនស្ដាយលុយបងប្អូនគ្រប់ចូលជំនាញលុយអីទិញរបស់ល្អហូបហ្មងបងប្អូនកុំទិញរបស់ល្អឲ្យពេលខ្លះខូចសុខភាពទៀតដោយសារតែទិញប៉ះចោលបានអស់ត្រូវការកំងបានបងប្អូនបាទសួស្ដីបងប្អូនទាំងអស់គ្នាចេញទៅទៀតហើយនេះប្រភេទជូតកណ្ដោសុទ្ធ100%អាំងធម្មជាតិអញ្ចឹងបើវាមើលទៅវាអែមនេះបងប្អូននេះជើងទូចកតុយវែងច្រមុះស្រួចតិចតូចហ្នឹងអាហ្នឹងហើយទៅដល់ហើយបងប្អូនអញ្ចឹងត្រូវការអីកំងបានធានាជូនមកឆ្ងាញ់ដាក់កំងមកអាទូចមកអាំងហ្មងអាធំអាំងហ្មងកន្លះបងប្អូនគឺដឹងធានារសជាតិមកឆ្ងាញ់ហ្មងនិយាយទៅមកយាយបើសិនបានធ្វើអត់ដឹងសួស្ដីបងប្អូនជើងទី4ចេញទៅហើយជើងទី4កន្លះនេះនេះតំណងបងប្អូននេះមើលស្បែកឡើងចាប់ដើមឡើងស្រួយប្រែបងប្អូននេះគឺក៏ដល់វាស្បែកនេះគឺសំខាន់គេគឺស្បែកហ្មងពោះទៅគឺផក់ស្រួយស្រាប់តែម្ដងហើយចាក់ទៅមើលសាច់បំស្រស់ក្រហមញឹមត្មងគឺថ្មីអត់សូវមានខ្លាញ់ទេបងប្អូនពីបងប្អូនបានឃើញស្រាប់ចឹងនេះគឺប្រភេទជូតកណ្ដោសុទ្ធ100%ហ្មងអញ្ចឹងបងប្អូនត្រូវការកំងអាចដាក់ការកំងបាន1ម៉ោងជូតធំជូតតូច1ម៉ោងជូតធំ1ម៉ោងកន្លះអាំងជូតបងប្អូនភ្លាមអត់អាំងទុកទេបងប្អូនវ៉ាវមើលតែគ្រឿងដិតល្អមែនបងប្អូនអើយចាក់ត្រប់ភ្លើងញ៉ាំឆ្អិនហ្មងហើយបាច់ឡើងស្រាប់ហ្មងបងប្អូនត្រូវការអាចកំងបានតែនេះជូតកណ្ដោសុទ្ធ100%ជូតបងប្អូននេះអាំងយើងអាំងអញ្ចឹងបងប្អូនអាំងវាត្រូវកម្ដៅខ្លាំងតែម្ដងខុសពីខ្វៃបើខ្វៃយើងដាក់តែក្នុងឡវាចិញ្ចោគូតចុះក្រោមយកក្បាលចុះក្រោមអត់ស្រក់ខ្លាញ់ទេខ្លាញ់ស្រក់តិចបំផុតតែនេះគឺថាអាំងស្រក់ខ្លាញ់អស់ហ្មងកណ្ដោវាខ្លាញ់តិចហើយឥឡូវយើងមកអាំងទៀតកាន់តែស្រក់ខ្លាញ់ហ្មងអញ្ចឹងបងប្អូនញ៉ាំដោយមានទំនុកចិត្តស្ដីបងប្អូនទៅទៀតបងប្អូនជូតកណ្ដោសុទ្ធ100%បងប្អូនតើការអាចកំងបានចេញជារៀងរាល់ថ្ងៃហ្មងទៅទី3នេះចេញរហូតហើយភាសាតែមានការតិចចិត្តពីភ្ញៀវចឹងហើយបងប្អូនអាចបងប្អូនត្រូវការជួបជុំគូសាអីអាចឬក៏សែនអាចចាក់ទៅមកខាងនេះខ្ញុំបាទអរគុណច្រើនបាទជំរាបលាវ៉ាវសួស្ដីបងប្អូនទាំងអស់គ្នាសួស្ដីអតិថិជនជូតកណ្ដោអាំងបានទេទាំងអស់គ្នាបាទនេះរៀបចំដាក់ចូលចក្រានបាន10នាទីហើយបងប្អូនតំណងទេបងប្អូននេះប្រភេទជូតកណ្ដោអាំងស្រួលចំណាំនេះបងប្អូននេះកតុយវាវែងមកជើងដៃជើងវាតិចតូចមកស្រួយហើយគឺមើលទៅវាអត់សូវធំជាកប៉ាងដូចអាជ្រូកខ្សែបងប្អូនអញ្ចឹងបងប្អូនត្រូវការកំងអាចកំងបានបងប្អូនធានាបងប្អូនជូតកណ្ដោសុទ្ធ100%ហើយធានារសជាតិធានាទាំងសេវាកម្មដឹកជញ្ជូនបងប្អូនតន់ចិត្តសួស្ដីបងប្អូនអរគ្នាបាទនេះចេញទៅទៀតហើយបងប្អូនអើយអានេះគីឡូខ្នាតធំហ្មងខ្នាត5-6គីឡូឆ្អិនបងប្អូននេះគីឡូឆៅ8គីឡូ8ទៅ9គីឡូនេះគីឡូឆៅនេះប្រភេទជូតកណ្ដោសុទ្ធ100%បងប្អូននេះអានេះ
บางคนខ្លาก็โยนจะลำทางอยู่กับเราละเมียทมเมียนบางคนเมียนขนาดดอลเมียนขนาดดอลตัว5 กิโลเช้าแล้วบางคนเป็นโลบางคนนี่ประเภทจุกระสับบางคนอาจจะมองบ้านจะปนเนี่ยนะตระการกระโลถมเท่าไม่ตุแฟนจะหงใส่สุดได้อย่าติดจนอักเนียไอ้อังจริงตั้งรอไทยมองนี่บางคนตระการกับมองอาจจะมองบ้านจุกระสับมาเลยเปรย์นะอันนี้อันนี้ทอดตัวจิตได้บางคนกระดังคือสับครั้งนี่ลดประมาณโดนไปซาเพลิงวิดดาวคลั่งมองพอมันดาวคลั่งทำไมมันบันเจงบ้านเราบอกล้อบางคนเงี้ยคลั่งเนี่ยเจ้าตะปอปตะการกับมองไอ้กับมองบ้านแต่เนี้ยจุกระสับมาเลยโรยแต่เนี้ยรู้จิตแต่เนี้ยเติมไรชาติสู้ให้ที่ตั้งแต่กับมองโอ้ตะนองนะปอปตะการไอ้กับมองบ้านจุกระสับมาเลยโรยบางคนเนี่ยเพจุกระดาสู้มือเตะบางคนเนี่ยกับตัวเวงแต่เจ้าโตจะไปเจอเวียกับตัวได้ให้ใส่เกลือเอาไฟมันคลางเตะยังไงจะจุกระสับรู้จะนำจีสักก็อาจจะเจี๊ยมองเจี๊ยวิตู้มองข้อปีอาจะรู้สายจุสายเจี๊ยทอมไปบ๊อบอ้นประหยัดจุซ้อให้นึงจุกดกระตุ้ยให้นึงจุตอกกาชื่อวิสัยเดียงจุกดาวได้แต่คือรู้เช็ดวิคือเข้าเคลียร์กับดอมผมสบายวิคืออัดรุ่ยอยู่บานเตะนึงคือรุ่ยบานตรงกระเมาไอ้หมออันนี้ใบตะบุญเมาสบายวิรุ่ยบางปนโอ้ใจจะเตะอะไรบางปนเลยนั่งใจมันชอบมันใจมันได้พดเงี้ยมองต่อกับตัวเงี้ยเราได้มองบนนี่หมดโดนถึงท้ายเนี่ยราชมันโน้ตรงมือปอมือก่อนมือหายหนักขึ้นใบมองปนหนักขึ้นใบคล้ายอาจดักกับมองบ้านแต่นี้ชุกเราสัตว์มือร้อยเปียเลยจนมองปน